យើងរៀនយើងរៀនមេរៀនថ្មីណាចាប់ Buddhism ចូល The Buddha ចង់ពាក្យកាត់ពាក្យប្រកែកនេះខ្លះតោះឥឡូវយើងមើលពាក្យដំបុតដាទាំងអស់គ្នាបើក្រហមនេះយើងច្បាស់ជាងទៅណាខៀវចាក់ទឹកដែរមិនវាដកស្រូវចេញណាឥឡូវពាក្យបុត្តដាមកពីភាសាបាលីថាពុទ្ធណាពុទ្ធៈពុទ្ធៈនៅពេលគេសរសេរទៅជាឡាតាំងគឺសរសេរបែបនេះតែយើងសង្ឃឹមថានៅចាំរបៀបសរសេរទៅណាណាគិតថាថ្ងៃសុខថ្ងៃចុងសប្តាហ៍ហ្នឹងនឹងស្ថាធ្វើលំហាត់ធ្វើតេស្តដើម្បីរំលឹកមេរៀនយើងរៀនកន្លងមកណាជាពិសេសពាក្យរៀនបង្កើតប្រយោគខ្លះទៅពាក្យតកតងនឹងពុទ្ធសាសនាហ្នឹងដើម្បីព្រះអង្គបានយកទៅប្រើប្រាស់ក្នុងការបញ្យលណាអ្នកតន្ត្រីហើយនឹងរបៀបសរសេរភាសាបាលីឡាតាំងហ្នឹងដែលយើងបានរៀនហើយកុំឲ្យភ្លេចទេណាមិនងាយទេហ្នឹងមិនងាយបានចេះហើយហើយបើព្រះអង្គចេះហើយព្រះអង្គស្រួលអានសភៅពុទ្ធសាសនាបែបណាក៏យើងអានដាច់ណាខាងសភៅដែលសេរដោយពួកមហាយានគេច្រើនប្រើសំស្ក្រឹតណាសំស្ក្រឹតវាយកភាសាសំស្ក្រឹតជាគោលខាងយើងថេរវាទយកភាសាបាលីជាគោលណាឥឡូវបុត្តដាពាក្យបុត្តានេះបើយើងប្រែប្រថុមិចភាសាខ្មែរយើងប្រែថុមិចពុទ្ធប្រែមិចត្រាស់ដឹងណាបុគ្គលត្រាស់ដឹងភាសាអង់គ្លេសថុមិចណា enlightened one ឬក៏ awakened one ណាកណាលើកដាក់ឲ្យសិនមក awake ហ្នឹងវាទៅភ្ញាក់ហ្នឹងគឺភ្ញាក់ចាញ់អំពីអវិជ្ជាណាដែលយើងសេទៅជាអីទេមក awaken ឬក៏ awaken one ក៏បានឬក៏ enlighten one ស្មើគ្នាណា awaken ឬក៏ enlighten oneណាជាការគេប្រើពាក្យបូកជាមួយគ្នាហ្មងទៀត enlightened buddha ប៉ុន្តែពាក្យ buddha ហ្នឹងប្រែថាត្រាស់ដឹងហើយណា awakened one ឬក៏ enlightened one enlightened ប្រែបំភ្លឺណាមានពាក្យច្រើនដែលជាពាក្យប្រើសំដៅដល់ព្រះពុទ្ធសំដៅដល់បកគលដែលបានត្រាស់ដឹងលអិលនេះលើពាក្យសំដៅលើពុទ្ធមានពាក្យអីខ្លះព្រះអង្គដឹកឃើញពាក្យអីខ្លះកណាសេជាអង់គ្លេសវិកេនមានពាក្យអីខ្លះណាសមណៈកោដំណាសមណៈពាក្យសមណៈមានន័យថាម៉េចកណាអ្នកបុះណាអេសេតិកពាក្យអេសេតិកគេហៅសមណៈបើយើងហៅថាសមណៈសេមិនទេសមៈអសនអញ្ចុចណា
បើសង្ឃក្រិតគេសេស្រមណៈណាសមណៈកោតមៈហ្នឹងទៅនឹងកោតរបស់ព្រះអង្គសមណៈហ្នឹងសំដៅលើអ្នកបួសហ្នឹងគេប្រើអាសេតិកណាអាសេតិកណាណាអាសេតិកហ្នឹងគេប្រែថាអីសៃអីសៃក៏បានតបោះណាសមណៈណាស់ស្អីទៀតទៀតសម្មាសម្ពុទ្ធសមណៈបើសក្ជៈណាសក្ជៈក៏មានដែរចាំដាក់តាមទៀតលើសម្មាសម្ពុទ្ធអានដាច់ទេយើងរៀនដូចហើយសម្មោជាងមោស្អាសម្មាសម្មបុឌ្ឍឃើញទេដល់ពេលអានឃើញបុឌ្ឍានៅក្នុងហ្នឹងឯងពុទ្ធៈនឹងដដែលហ្នឹងណាសម្មាសម្បុឌ្ឍមានន័យថាម៉េចទៅហ្នឹងភាសាខ្មែរយើងពាក្យសម្មាសម្ពុទ្ធហ្នឹងមានន័យថាម៉េចត្រាស់ដឹងចុះនមោពាក្យនៅក្នុងនមោតស័កអសម្មាសម្ពុទ្ធសនមោតស័កផែថាម៉េចរីកេរយានមស្ការថ្វាយបង្គំនៃខ្ញុំបកណាចូលមានដល់ព្រះតមានប្រភិអង្គនោះព្រះអង្គជាព្រះរហន្តប្រសើរទ្រង់ត្រាស់ដឹងនៅញ្ញធម៌ទាំងពួងដោយប្របីចម្ពោះព្រះអង្គឥតមានគ្រូអាចារ្យណាបដៅព្រះអង្គឡើយប្របីចម្ពោះក៏បានត្រាស់ដឹងដោយប្របីហ្នឹងគឺត្រឹមត្រូវសម្មាដូចសម្មាសតិសម្មាសមាធិអីចឹងណាណាឬក៏យើងយោន័យត្រង់ថាដោយគ្មានបុគ្គលណាប្រដៅព្រះអង្គឡើយមានន័យថាត្រាស់ដឹងដោយព្រះអង្គឯងអញ្ចឹងពីអង់គ្លេសគេប្រើតាមហ្នឹងគេប្រើគេទេ self enlightened one ឬក៏ស្ពាកសម្មាហ្នឹងឬក៏ perfect enlightened one ឬក៏ fully enlightened one ឃើញទេ self ក៏បាន perfectly ក៏បាន fully ក៏បានន័យហ្នឹងឃើញណាអត់ទេនៃសម្មាសម្ពុទ្ធណាអត់ទៅសេខ្មែរតិចមើលអត់ដាច់អញ្ចឹងព្រះអង្គប្រើកន្លែងនេះណា fully ក៏បាន perfectly ក៏បានប្រើ self ចេះក៏គេប្រាក់ទៅសេដែរ self enlightened ឥឡូវណាចាំសេពាក្យនាមនៅក្រោយនេះយើងប្រើ self ក៏បានប្រើ fully ក៏បានប្រើ perfectly ក៏បានណា perfect self self fully perfectly awaken one ឬក៏ enlighten oneណានឹងសម្មាសម្ពុទ្ធមានពាក្យអីទៀតទៀតពនាមអីទៀតប្រពុទ្ធណាសម្មាសម្ពុទ្ធ
សក្យមនីណាដល់មកតកូលអេសហ្មងសក្យមុនីមុនីណាបើមុនីសេវែងមកសក្យមនីយើងសេអ៊ីណាឃើញណាតែចេះមកចឹងណាសក្យមុនីបែរថាម៉េចសក្យមនីសក្យៈហ្នឹងតកូលតកូលសក្យៈមុនីអ្នកប្រាជ្ញ The sage of the Sakyan សក្យៈហ្នឹងគឺរាជវង្សសក្យៈហ្នឹងឯងណា Sage Sage ហ្នឹងគឺគ្រូឬក៏អ្នកប្រាជ្ញ Sage of Sakyan ហ្នឹងក៏គេប្រើសំឡៅលើពនាមរបស់ព្រះអង្គដែរណា Sage of Sakyan មានអីទៀតអញ្ចឹងពេលព្រះអង្គប្រើអង់គ្លេសត្រឹមត្រូវគឺព្រះអង្គប្រើទៅតាមពាក្យបាលីដែលយើងប្រើពីព្រោះពនាមរបស់ព្រះអង្គគេប្រើច្រើនទៅតាមបរិបទផ្សេងៗគ្នាអញ្ចឹងមិនអាចនៅតែប្រើបុត្តារហូតទេពាក្យអីទៀតមានពាក្យអីទៀតចិនរៃឈ្នះមី The defeated one ឬក៏ unrivaled one អនុត្តរោហ្នឹងបើនៅក្នុងអតិពិសោមានគុណសម្បត្តិព្រះអង្គប្រមាណយ៉ាងតែ10ឯងណាបើហ្នឹងຕົកមកដុំកុំឲ្យបែកវិញឆ្ងាយលើគណចង់ប្រាប់ពនាមដែលសំខាន់សំខាន់ជួនកាលយើងប្រើពាក្យព្រះភគវ័នភគវ័នតមនីព្រះភគវីណាភគវ័នតសរសេរអង់គ្លេសសុទ្ធហ្នឹងតិចអ្នកដែលរៀនតាមឡាយមើលយល់ភគវន្តនៃភាសាសំស្ក្រឹតហៅភគវត្តទៅអ្នកខ្លះគេប្រើពាក្យភគវាទៅប៉ុន្តែបើភាសាបាលីហ្មងគឺភគភគវន្តអភគវន្តណាភគវន្តហ្នឹងគឺមានន័យថាម៉េចព្រះដ៏មានព្រះភ័ក្រខ្មែរយើងចឹងហៅចឹងបបពិតព្រះដ៏មានព្រះភ័ក្រមានន័យថាព្រះដ៏មានជោគដ៏មានសេរីភគវាហ្នឹងភគវន្តហ្នឹងណាចឹងភាសាអង់គ្លេសគេហៅ blessed one the blessed oneblessed នឹងប្រែមិនទេពោជ័យនឹងជោគជ័យនឹងទេ blessed one blessed one នឹងព្រះភគវ័នមានពាក្យអីទៀតព្រះភគវ័នក្នុងនមោទស្សៈភគវតោអរហតោព្រះអរហន្តព្រះអរហន្តអរហន្តមានន័យថាម៉េចទៀតអរហន្តអរិយអរិយអ្នកដែលបុគ្គលដែលបានសម្លាប់នៅសត្រូវពលគឺកិលេសអញ្ចឹងអរហង្គទ្រង់ប្រណិមថាព្រះអរហង្គព្រោះព្រះអង្គឈ្នះសឹកសត្រូវពលគឺកិលេសណានៅក្នុងន័យដូចនៅក្នុងនមោទស្សៈអរិហតោហ្នឹងអរិហតោមានន័យថាម៉េចទាំងឡាយនៅក្នុងអរិហតោនៅក្នុងសភៅអង់គ្លេសBuddhism នឹងគេប្រាក់គេប្រើពាក្យ devotee one មើលណាមើលណាភគវ័ន devotee ឬក៏គេណាអរិហតោហ្នឹងចង់និយាយថាខ្ពង់ខ្ពស់ devotee one exalted one or noble one
ោះអ្នកដែលសម្លាប់នៅកិលេសបានគឺសិតតែអរិយបុគ្គលហ្នឹងណាបងពោះហៅថាតោអញ្ចឹងវាប្រើពាក្យនេះ3ពាក្យវោទីវោទី exalted exalted ឬក៏ noble one ណាហ្នឹងសពាក្យដែលគេប្រើនៅក្នុងសភៅផ្សេងៗគ្នាហើយកណាប្រមូលផ្ដុំមកប្រគេនព្រះអង្គទាំងអស់ដើម្បីងាយមើលសភៅទូទៅណាវោទី exalted noble one អរហន្តមេទៀតរហតោសម្មាសម្ពុទ្ធរួចហើយព្រះសពញ្ញុពុទ្ធនៅលើសពញ្ញុពុទ្ធគឺប្រែថាម៉េចទៀតសពញ្ញុពុទ្ធអសញ្ញោទេណាញ៉ាសពញ្ញសពញ្ញុពុទ្ធសពញ្ញុមានន័យថាម៉េចញូមកវាអីគេញាធិដឹងសពៈទាំងអស់ដឹងទាំងអស់អញ្ចឹងអង់គ្លេសគេប្រែតាមនឹងដែរ The all knowing one ឬក៏ពាក្យបច្ចេកទេស omniscient one សំតោOmniscient ឬក៏បើនេះយើងប្រើតែជាអាយតិវណា ED មក Omniscient ឬក៏ All Knowing One One ហ្នឹងដែរលើបុគ្គលណាណាដែរលើបុត្តាហ្នឹងណាសពញ្ញុឯងណា Omniscient ឬក៏ All Knowing One សពញ្ញុពុទ្ធមានពាក្យទៀតទេណាកោតដំហ្នឹងនាមទឹកនាមទឹកកោតជាកោតតនាមរបស់ព្រះអង្គយើងរៀនរួចហើយណាសមណៈកោតដំហ្នឹងតែមួយនេះសមណៈកោតដំហ្នឹងគឺកោតតនាមរបស់ព្រះអង្គណាមិនចូលណាសពញ្ញុមានពាក្យអីទៀតជួយរនឹកមើលទាំងគីឡូចាំពាក្យអីទៀតខីណាស្រាប់ណឹងខីណាសវៈហ្នឹងពាក្យអង្គពាក្យហ្នឹងខីណាស្រាប់ខីណាសវៈគឺអ្នកដែលអស់នៅអាសវៈពាក្យអាសវៈ Kanker ចាំណាសេវកេនបិណ្ឌនេះវាអត់ចូលជាមួយបុត្តាខីណៈបូកនឹងអាសវៈអាសវៈហ្នឹងគឺប្រភេទនៃកិលេសណាអាសវៈកិលេសអាសវៈហ្នឹង Kanker ឬក៏មួយទៀតអាសវៈចង្ការគេប្រើ defilement ហ្នឹងក៏មានវាដូចតួកិលេសដែរចាំណាគាត់ប្រកេនក៏ហើយលើរោនាមពុទ្ធសិនណាបច្ចេកពុទ្ធបច្ចេកពុទ្ធអីគេដូចយើងសម្មាសម្ពុទ្ធហ្នឹងខុសពីបច្ចេកពុទ្ធអញ្ចឹងណាណាព្រោះនេះ fully ត្រាស់ដឹងដោយប្របីដោយពេញលិញដោយអីគេទៀតបរិបូរសម្មាសម្ពុទ្ធហ្នឹង
ណាបច្ចេកពុទ្ធហ្នឹងគេប្រើចង្ការគេប្រើពាក្យបច្ចេកទេសហ្មងគេប្រើបច្ចេកពុទ្ធដែរហើយប៉ុន្តែគេពយល់ផ្សេងឯព្រោះព្រះបច្ចេកពុទ្ធលោកលោកអាចត្រាស់ដឹងដោយខ្លួនឯងបានប៉ុន្តែលោកមិនអាចញ៉ាំងសត្វដតីឲ្យត្រាស់ដឹងដូចជាព្រះសម្មាសម្ពុទ្ធទេគណៈ self ណាលោកអាចសម្រេចធម៌ឲ្យត្រាស់ដឹងដោយព្រះអង្គផ្ទាល់ប៉ុន្តែលោកមិនសម្ដែងធម៌ដើម្បីញ៉ាំងសត្វទាំងឡាយឲ្យត្រាស់ដឹងដូចជាព្រះសម្មាសម្ពុទ្ធទេណាហើយនៅពាក្យគេប្រើសេតាមភាសាបាលីហ្នឹងណាលើមិនបាច់ដាក់ចូលនេះទេតថាគតដែលព្រះអង្គចំណាំហៅទៅខ្លួនឯងមែនទេពុទ្ធលោកហៅទៅខ្លួនឯងខ្លួនព្រះអង្គផ្ទាល់ហ្នឹងតថាយើងសេតាមបាលីមកតថាអីគេទៀតកៈតៈអញ្ចឹងហ៎តថាគតចាំចាំវាបសេទៀតចាត់ផ្លិចអស់ថ្ងៃសុកយើងមើលណាធ្វើតេសសាក់មើលតថាប្រែថាម៉េចទៀតតថាគតហ្នឹងមានគេកាត់បត់គេកាត់បត់ជាភាសាបាលីហ្នឹងមាន2របៀបតថាបូកនឹងអកតៈមួយមួយទៀតតថាបូកនឹងកតៈកតៈប្រែថាម៉េចទៀតណាកិច្ចឆៈណាកតៈទៅហើយដល់ពេលអកតៈបានមកហើយកាត់បាត់ចេះតថាបុកតៈតថាបែរមិនទៀតយ៉ាងនោះឯង does អង់គ្លេស does ដល់ពេលកតៈទៅហើយទៅហើយយ៉ាងនោះឯងណាកតៈហ្នឹង gone ភាសាអង់គ្លេសហៅ gone អញ្ចឹងដល់ពេលគេប្រែ one who ណា has does gone one who has this gun យើងតែងតែឮហ្នឹងណាពាក្យតថាគតព្រះតថាគតហ្នឹងប៉ិនចង្កាអត់ដឹងន័យថាម៉េចទេលើកណាតឹមស្រាវជ្រាវតាមសភៅធរអង់គ្លេសវិញកណាបានស្រាវជ្រាវជាភាសាខ្មែរទេលើគេបានអត្ថន័យ2ពាក្យហ្នឹងណាមួយទៀតគេញែកថាអញ្ចេះតថាបូកនឹងអាកតៈដូចគ្នា one who has does come តថាគតយល់ពាក្យហ្នឹងទេនេះតថាគតអង្គណាចេះពាក្យហ្នឹងពាក្យតថាគតដែលប្រពុតលោកចំណាំពោលសម្ដៅលើខ្លួនព្រះអង្គតថាគតនឹងយាងចូលកាន់ព្រះនិព្វានហើយព្រះធម៌និងព្រះវិន័យនឹងស្ថិតនៅជាគ្រូរបស់អ្នកទាំងឡាយនៃព្រះអង្គតែងមានពុទ្ធដីកាអញ្ចឹងណាតថាគតលើសម្ដៅដែលខ្លួនសម្ដៅលើព្រះអង្គឯងអញ្ចឹងនៅក្នុងសភៅនេះឯកសារនេះគេកាត់បត់ជា2
តថាគតៈណាមួយគឺតថាបូកនឹងគតៈណាមានន័យថាវ័នហូហែសដសដសនឹងនៃពាក្យតថាយ៉ាងនោះឯងគតៈនឹងកនណាទៅយ៉ាងនោះឯងមានន័យថាម៉េចទៅយ៉ាងនោះឯងតាមន័យគេបញ្យលនៅក្នុងនេះហើយមានដូចនៅសភៅខាងពុទ្ធកោសាលោកបញ្យលដល់8អត្តន័យអត់មានឯកសារណាមួយហ៊ានអះអាងថាពាក្យមួយណាឲ្យពិតប្រាកដទេប៉ុន្តែអត្ថកថាចារ្យលោកសន្និដ្ឋានដូចគ្នាយកអត្តន័យពុទ្ធកោសាចារ្យលោកឲ្យអត្តន័យ8យ៉ាងប៉ុន្តែនេះកណានិយាយតែន័យដែលសំខាន់ហ្នឹងលោកចង់បញ្យលថាបានទៅហើយយ៉ាងនោះឯងទី1ទី2បានមកហើយយ៉ាងនោះឯងមានន័យថាពពុទ្ធលោកបានដើរតាមយុគលបាទរបស់ព្រះពុទ្ធក្នុងអតីតលោកត្រាស់ដឹងដោយធម៌ណាពពុទ្ធយើងក៏លោកត្រាស់ដឹងដើរតាមយុគលបាទរបស់ពពុទ្ធសម័យមុនអញ្ចឹងលោកក៏បានត្រាស់ដឹងនៅធម៌នោះទៅយ៉ាងណាមកយ៉ាងណាទៅយ៉ាងនោះមកយ៉ាងនោះន័យហ្នឹងណាគណៈកត់ជាអង់គ្លេសនេះមួយទៀតអត្តន័យមួយទៀតលោកប្រែថា beyond all coming and going ណាអានេះ come អានេះ go ពាក្យថាតថាគតនេះគឺរួចផុតឬក៏ហួសពីវិស័យនៃការទៅហើយនឹងត្រឡប់វិញមានន័យថាម៉េច beyond all transitory phenomena មានន័យថាព្រះអង្គឆ្លងផុតឬក៏ហួសវិស័យនៃការមកហើយនឹងត្រឡប់វិញមកហើយត្រឡប់វិញគឺសំដៅលើគេទៀតសង្សារវដ្តព្រះអង្គឆ្លងផុតនៅត្រើយនៃការកើតនិងស្លាប់អញ្ចឹងឯងពាក្យ transit ហ្នឹងបើព្រះអង្គធ្លាប់ធ្វើដំណើរតាមយន្តហោះដឹងឯង transit ហ្នឹងគេឆ្លងណាគេធ្វើដំណើរឲ្យតែមាន transit គឺមានទៅនិងមក come and go អញ្ចឹងនៃតថាគតនេះបើយើងញែកជា2បទហ្នឹងមានន័យថាទៅហើយយ៉ាងនោះមកហើយយ៉ាងនោះទៅយ៉ាងណាមកយ៉ាងនោះណាអញ្ចឹងកន្លែងហ្នឹងមានន័យថាពពុទ្ធលោកបានឆ្លងផុតនៅសង្សារវដ្តពោលគឺលោកលែងកើតលែងស្លាប់ទៀតហើយណាន័យមួយទៀត beyond endless cycle of rebirths and deaths ឬក៏ beyond ទុក្ខមានន័យថាព្រះអង្គបានឆ្លងផុតនៅសេចក្តីទុក្ខទាំងស្រុងហើយគឺថាព្រះអង្គមិនត្រឡប់កើតទៀតឡើយតថាគតន័យទាំងហ្នឹងគឺណាគាត់អង្គលែងណាBeyond all coming and going, beyond all transitory phenomena. Nà, lưu, prai này đi mới tới. Beyond all coming and going.Beyond all coming and going or beyond endless cycle Set on Set on I'm going to say cut my hintខាងតិចអ
ឹងនៃតថាគតហ្នឹងណាBeyond all coming and going នឹងមួយទេអូBeyond Beyond cycle ហ្នឹងគឺគេទេcycle phải tại vật đã a cong vel chum nưng na beyond cycle of rebirth nè a rebirth nưng sai kế smau pi ai kế kumnaut a smau nưng khamdesk pan man go a ka kaet nang keu che ka vel tralop ma veng nei chivit man chang hai ka slap keu che ka tralop te veng ka os ayu chang hai dai nei ke tha dai jeung prae pi pi tha tathakot nang men nei tha prang men damnao mok hai yang prang men damnao teu hai yang nu muoy tiet prang men damnao na mok hai yang nu teu yang nu mok yang nu da pe attanai dai ke sanathan che ruom niពាក្យថាតថាគតមានន័យថា beyond all coming and going នេះវាមានកតៈនិងអកតៈហ្នឹង beyond all coming and going នៃ coming and going ដែលពាក្យថាតថាគតនេះគឺជាបុគ្គលដែលឆ្លងផុតនៅការត្រឡប់មកនិងត្រឡប់ទៅមានន័យថាហួសអំពីឬក៏រួចផុតអំពីការកើតនិងស្លាប់ព្រះអង្គលែងត្រឡប់មកកើតហើយណាកាលណាអស់ជាតិកំណើតហើយសេចក្តីស្លាប់ក៏លែងមានដែរចឹងសង្សារវដ្តចប់តាមនឹងនេះសង cycle of rebirth and death ហ្នឹងណាព្រះអង្គប្រែហ្នឹងពេលសង្សារមានន័យថាសង្សារវដ្តណាដាក់វងកញ្ចក់មកពាក្យហ្នឹងសង្សារៈស្អីមិនទេសង្ហេះស្អាងណាសារៈសង្សារៈអង្គនឹងឃើញពាក្យនេះច្រើននៅក្នុងសភៅពុទ្ធសាសនាអង់គ្លេសណាសង្សារៈកាលណារួចផុតអំពីសង្សារវដ្តមានន័យថាម៉េចទៅមានន័យថារួចផុតអំពីសេចក្តីຕົកកាលណាអញ្ចឹងពាក្យថា beyond all coming and going ហ្នឹងក៏អាចមានន័យថា beyond ទុក្ខលែងលែងជួបសេចក្តីຕົកលែងមានຕົកទៀតហើយពីព្រោះដោយសារថ្ងៃនេះយើងរៀនតកតងទៅនឹង The Buddha អញ្ចឹងហើយបានខ្ញុំបានប្រកេនពាក្យ
synonym ដែលមានការប្រើដូចគ្នាសំដៅដល់តួអង្គព្រះពុទ្ធចឹងហើយបានពេលដែលព្រះអង្គចេះពាក្យអស់នេះទៅព្រះអង្គអានសភៅអីក៏គេចមិនរួចពីពាក្យអស់ហ្នឹងដែរគេប្រើឆ្លាស់គ្នាចឹងទៀតដែលដើម្បី refer to the Buddha ហ្នឹងគេអត់ប្រើតែ Buddha រហូតទេសភៅមួយក្បាលចឹងគេប្រើ 3-4 ពាក្យក្នុងហ្នឹងបាត់ហើយចឹងទោះបីជួបសមណគោតមៈក៏ព្រះអង្គដឹងអាស្សតិកណាតែអ្នកបួសណាសមណគោតមណាសំដៅលើអ្នកបួសហ្នឹងឯងណាសមណៈដល់មួយទៀតសម្មាសម្ពុទ្ធៈណាអង់គ្លេសយើងអានសម្មាសម្ពុទ្ធាសម្មាសម្ពុទ្ធាយ៉ាងគេអានចឹងឆ្ងល់ស្អីគេសម្មាសម្ពុទ្ធាក៏ពាក្យយើងចេះណាសម្មាសម្ពុទ្ធមានន័យថា the self ឬក៏ the fully that the self enlightened one ណែបោកចឹងមកបងណាគេណាកុសឆ្លាស់ឆ្លាស់ចេះមានន័យថា3ពាក្យហ្នឹងប្រើបានដូចគ្នា self enlightened oneក៏បាន fully enlightened one ក៏បាន perfectly enlightened one ក៏បាននឹងមានន័យថាព្រះសម្មាសម្ពុទ្ធណាទី3អីគេទៀតអានដាច់ហ៎សក្យមុនីណាសក្យមុនីបុទ្ធាសក្យណាសក្យមុនីសក្យគឺជាឈ្មោះត្រកូលត្រកូលសក្យត្រកូលស្ដាច់ហ៎មុនីគឺអ្នកប្រាជ្ញអញ្ចឹង the sage of the sakyanណាគ្រូឬក៏អ្នកប្រាជ្ញនៃសក្យតកូលហ្នឹងក៏សំដៅលើប្រពន្ធដែរមួយទៀតអីគេទៀតអានថ្មិចភគវន្តព្រះភគវន្តចង្ការយើងហៅភគវីព្រោះកណាឆែកមើលក្នុងវចនានុក្រមខ្មែរយើងគឺសັບដើមវាបើសំស្ក្រឹតភគវត្តដល់ប្រល័យភគវន្តចឹងហើយបើកណាយកពាក្យនេះពីមុនណាស្មានគេប្រើភគវីតែពាក្យហ្នឹងគេប្រើបានដែរតែពាក្យសព្ទដើមភាសាបាលីគឺមកពាក្យថាភគវន្តៈអញ្ចឹងយើងហៅព្រះភគវីព្រះភគវ័នឬក៏ព្រះដ៏មានជោគព្រះដ៏មានបុណ្យអត្តន័យខ្មែរយើងដល់អង់គ្លេសគេប្រើ the blessed one ណាហ្នឹងដៅលើព្រះដ៏មានបុណ្យព្រះដ៏មានជោគយកតែចេះពាក្យប្រែទៀតណាណា bless ប្រែថាម៉េច blessing ហ៎ណាជោគជ័យមង្គលសេរីណាពាក្យហ្នឹងទាំងអស់មួយទៀតអរហន្តៈប្រពុតក៏ជាព្រះអរហន្តដែរមែនទេណាក៏ជាព្រះអរហន្តដែរណាអញ្ចឹងអរហន្តហ្នឹងយើងប្រែថា worthy one ក៏បាន exalted one ឬក៏ the noble one ដ៏ប្រសើរដ៏ខ្ពង់ខ្ពស់ណាមួយទៀតទេទៀតអានថាម៉េចសัพពញ្ញូសัพពញ្ញូពុទ្ធមានន័យថាម៉េច omniscient one ឬក៏ all the all knowing one គឺដឹងគ្រប់សពទាំងអស់ពាក្យថាសពញ្ញពុទ្ធមិនចឹងសពៈទាំងអស់ញាធិតញូណាប្រែថាដឹងទាំងអស់ដឹងគ្រប់យ៉ាងណាអញ្ចឹងបញ្ញារបស់ពុទ្ធគឺអណិចអនន្តប្រមាណមិនបានទេណាអញ្ចឹងហើយបានជាអ្នកខ្លះគេហៅលោកជា The Omniscient One The Omniscient One មែនទេ Scient ទេសេដូច Scient អញ្ចឹងបើគេហៅ Omniscient One ឬក៏The all knowing one អញ្ចឹងបើព្រះអង្គឃើញពាក្យខ្មែរចេះកុំឆ្ងល់អើពាក្យសម្រាយចេះកុំឆ្ងល់អាហ្នឹងក៏សំដៅលើប្រពុទ្ធដែរប៉ុន្តែគេប្រើពលីថាសពញ្ញុពុទ្ធដល់មកទៀតតថាគតៈតើណាតថាគតៈមានន័យថាបុគ្គលដែលបានឆ្លងផុតនៅសង្សារវដ្តណាផុតអំពីសេចក្តីទុក្ខអញ្ចឹងយល់បងណាអញ្ចឹងពាក្យបុដាតទេនេះព្រះអង្គប្រើពាក្យ awaken one ក៏បានenlightened one ក៏បានដែរណាដល់ពេលព្រះអង្គចង់ថែមសម្មាព្រះអង្គប្រែថ
ថែមពីក្បាលពីក្បាលមកចឹងទៅណាតោះឥឡូវយើងចូលផេក12ទំព័រទី12យើងរៀនអំពី The Buddha ណា A prince of the warrior class in Aryan society named Siddhartha Gautama បងមានសភៅឯងអង្គមកទៅមកថ្មីហ៎នេះយកសភៅណាណា copy មកណាមើលទំព័រទី12នេះណាតាំងពីលើមកហ្នឹង The Buddha a prince of the warrior class in Aryan society named Siddhartha Gautama who had renounced family life came down from the foothills of the Himalayas to north central India after studying and rejecting the philosophical systems that were then being taughtHe attained enlightenment on his own account. He became the Buddha, the enlightened one. Modern historians agree that this occurred in or about 525 BC at Bodhgaya. Bodhgaya in Bihar.From there, Gautama journeyed to Varanasi where at the time of the full moon of July, he gave his famous first discourse and thus set in motion the will of the law. He worked incessantly for the good and happiness of the many and passed away at the age of 80, leaving no successor but...exhorting his disciples to regard the Dhamma as their teacher. Na lai yeung prae a prince ai ke prince dien rajabot na rajakumar rai rajabot na of the warrior ke dien neak chambang neak sangkream class nang ai ke vanna na knong trokol ko ban vanna ko ban class dien class thamada yeung prae keclassroom ដូច classroom ថ្នាក់រៀនម៉ោងរៀន class ប៉ុន្តែ class ខ្លိုင်းនេះប្រែថាវណ្ណៈនេះមិនមែនពណ៌សម្បុរទេណាណាវណ្ណៈពណ៌សម្បុរគេប្រើ complexion អីចឹងទៅណាអរិយានហ្នឹងគឺសង្គមណាអរិយានហ្នឹងគឺជាពូជសាសន៍មួយកុលសម្ព័ន្ធមួយនៅប្រទេសឥណ្ឌាណាArayan society ណាសង្គមអរិយានហ្នឹង named ដោយមានឈ្មោះថាសិទ្ធត្ថៈណាព្រះសិទ្ធត្ថកូដំ who had renounced family life រៀនសមិញប្រែថាម៉េចទៀត renounced លះបង់ដល់ពេលសមិញយើងរៀន renounce worldly life ណាលះបង់សម្បត្តិគ្រប់យ៉ាងនៅក្នុងពិភពលោកនៅក្នុងលោកអានេះលះបង់នៅគេទៀត
ជីវិតគ្រួសារអត់មានត្រូវការយកប្តីយកប្រពន្ធអញ្ចឹងណារត់ទៅបួសណាចេញសាងភ្នោះ renounce family life came down ចុះពី from the foothills អីគេទៅជើងភ្នំ foot ណាអាជើងហ្នឹងគេអាន foot ដល់ពេលអាហារអត់បានគេអាន food food អានេះ foot ណា foothills ជើងភ្នំ of the himalayan ភ្នំអីគេហេម៉ាឡៃឬគឺហៅថាហេម៉ាពៀននឹងឯង to north central north ខាងជើង central កណ្ដាលភូមិភាគកណ្ដាលទិសខាងជើងនៃប្រទេសឥណ្ឌាណាលើយើងប្រែពេញមក a prince of the warrior class in Aryan society ណាព្រះរាជបុត្រនៃត្រកូលអ្នកចម្បាំងនៅក្នុងសង្គមអរិយៈដែលមានព្រះនាមថាសិទ្ធត្ថគោតមលោកបានចេញសាងភ្នោះឬក៏ថាលោកបានលះបង់នៅណាជីវិតគ្រួសារណាមានទីតាំងណាខេមដោនហ្នឹងគឺថានៅនឹងជម្រាលនៃជើងភ្នំហិមាឡៃតំបន់ដែលព្រះអង្គប្រសូតណាទេពូចពងវងតកូលព្រះអង្គសង្ហៃហ្នឹងគឺថានៅនេប៉ាល់ណាទេណាពីដើមជាទឹកដីឥណ្ឌាភូមិភាគខាងជើងភូមិភាគកណ្ដាលទិសខាងជើងណាអញ្ចឹងណាលោកនៅនឹងជើងភ្នំហិមាឡៃដែលស្ថិតនៅភូមិភាគកណ្ដាលនៃប្រទេសឥណ្ឌាភាគខាងជើង After studying បន្ទាប់ពីសិក្សាហើយ and rejecting reject បដិសេធ deny ស្មើនឹងពាក្យថា deny reject ចឹងណាលុបនេះណាដើម្បីស្រួលកាត់ពាក្យទៀតreject ណាស្មើនឹង deny បដិសេធបដិសេធៈphilosophical system philosophical នឹងទស្សនវិជ្ជា system ប្រព័ន្ធណាប្រព័ន្ធទស្សនវិជ្ជា that were done being taught ដែលត្រូវបានគេបង្រៀននៅសម័យនោះ were នឹង to be ណាចេះហើយ past tense then នៅពេលនោះគណៈនោះសម័យនោះណា then being taught ដែលត្រូវបានគេបង្រៀននៅសម័យនោះ he នឹងពីណាគេទៀតណាសិទ្ធត្ថ he attained enlightenment attained ប្រហែលម៉េចសម្រេចឬក៏ណាទទួលបានattain នេះជាកិរិយាសព្ទធម្មតាស្មើពាក្យគេទេ attain ឬក៏ achieve attain ឬក៏ achieve ឬក៏គេទេ reach ឬក៏ទៀតទេ gain enlightenment ក៏បាន attain ក៏បាន achieve ក៏បាន reach ក៏បាន gain ក៏បានមានពាក្យទៀតណាពាក្យហ្នឹងល្អហើយ4ពាក្យហ្នឹងបងប្រើពាក្យបីណាក៏បានដែរណា attain enlightenment ពាក្យ enlightenment ហ្នឹងដល់ជា noun ណា enlightenment
គឺអីគេទៀតការត្រាស់ដឹងon his own account on his own account មានន័យថាម៉េចទៀត by his own ឬក៏ by oneself មានន័យថាអញ្ចឹងគឺដោយខ្លួនឯងដោយខ្លួនព្រះអង្គផ្ទាល់នឹងមិនហៅថាសម្មាសម្ពុទ្ធហ្នឹងព្រះអង្គត្រាស់ដឹងដោយខ្លួនព្រះអង្គណា he became the buddha លោកបានត្រាស់ដឹងជាលោកបានក្លាយជាក៏បានដែរ he became the buddha ណាលោកបានក្លាយទៅជាបុគ្គលត្រាស់ដឹងដោយបរិបូរយើងប្រែពាក្យបុដ្ឌាហ្នឹងមកណាលោកបានក្លាយទៅជាព្រះពុទ្ធហើយគេក្បៀសគេខមមកខមមក the enlightened one ឃើញទេពាក្យទៅបុដ្ឌាហ្នឹងគឺ enlightened one អញ្ចឹងប្រែយន័យសម័យមកបន្ទាប់ពីបានសិក្សាហើយបានបដិសេធចោលនៅប្រព័ន្ធទស្សនវិជ្ជាទាំងឡាយដែលត្រូវបានបង្រៀននៅសម័យនោះលោកបានសម្រេចនៅការត្រាស់ដឹងដោយព្រះអង្គឯងបានត្រាស់ដឹងជាប្រពុតពេញនៃបរិបោដែលយើងហៅថាព្រះពុទ្ធនឹងឯងណា He became the Buddha នឹងបានត្រាស់ដឹងជាប្រពុតបានអង់គ្លេសគេដាក់មកទៀតនោះ The Enlightened One ណាពាក្យតែមួយហ្នឹង Modern Historians Modern សម័យទំនើបបច្ចុប្បន្នក៏បានណាសម័យទំនើប Historian អ្នកទស្សនវិទូហ៎អូ sorryប្រវត្តិវិទូ history មានប្រវត្តិសាស្ត្រ history បានប្រវត្តិសាស្ត្រប្រវត្តិវិទូសម័យទំនើប agree that agree គឺឯកភាពយល់ព្រម this ព្រឹត្តិការណ៍នេះ this នឹងសំដៅលើព្រឹត្តិការណ៍នេះបានកើតឡើងនៅប្រហែលជា occur ស្មើពាក្យថា happen កើតឡើងពីមុនអាន occur occurមកនឹងគេទៀត happen happen អីទៀតទៀត arise កើតឡើងណា exist come to exist ណា come to exist ហ្នឹងក៏ប្រែថាបដិស្ថានដែរណា occur happen occur អត់មាន o ទេ sorry ទៅនឹងអាន occur ឡើយណា occur ប៉ុណ្ណេះយើងដោយសារមាន d មិញហ្នឹងhappen arise exist in or ណានៅប្រហែលជា about នៅឆ្នាំ525 BC មានន័យថាម៉េចទៀត before គេអាន Christ ទេ before Christ ដូចគេអាន Jesus Christគេនៅអាន Jesus Christ ហ្នឹងភាសាយើងអានតាមតង់បរាំងតង់ខ្មែរប៉ុន្តែពួកសញ្ជាតិដើមគេអាន Christ before Christ BC ហ្នឹងទេអញ្ចឹងគឺប្រាប់ព្រះអង្គបានត្រាស់ដឹងហ្នឹងគេសន្និដ្ឋានណាអត់ exactly ណាមិនជាក់ច្បាស់ទេគឺប្រហែលជានៅឆ្នាំ525មុនគ្រិស្តសករាជ525 BCbefore christ មុនគេមុនគ្រិស្តសករាជ
អីយ៉ាថាហ្នឹងគេសន្ឋានណាព្រោះមានការចម្រងចម្រាស់គ្នាដែលអ្នកប្រវត្តិសាស្ត្រខ្លះអ្នកសិក្សាពុទ្ធសាសនាដោយច្រើនហ្នឹងក៏មានការចម្រងចម្រាស់ពីសម័យកាលដែលពុទ្ធរស់នៅអ្នកខ្លះថាព្រះអង្គប្រសូតឆ្នាំ623ឆ្នាំអញ្ចឹងទៅណា623ខ្លះថា600ជាងខ្លះថាដល់400អញ្ចឹងទៅគេមានការចម្រងចម្រាស់គ្នាមិនជាក់ច្បាស់គេក៏សន្និដ្ឋានថាគណៈមើលនៅក្នុងឯកសារ Wikipedia ណាគេយក between គេ6th century ណា CE ហ្នឹង between 6 CE to 4ទី4នេះគេសន្ឋានបែបនេះដែលព្រឹត្តិការតាំងពីប្រសូតដល់ការត្រាស់ដឹងរហូតដល់បរិនិព្វានហ្នឹងគឺកំឡុងពេលប៉ុណ្ណេះក្នុងកំឡុងសតវត្សទី6ទៅសតវត្សទី4 CE current era ឬក៏ BCE ទៀត before Christឬក៏គេប្រើ AD ចាំឆែកមើល Google ទៅប៉ុន្តែគេប្រើកំឡុងរយៈពេលហ្នឹងគឺក្នុងរវាងសតវត្សទី6ទៅសតវត្សទី4ដោយសារតែមានការចម្រងចម្រាស់ឆ្នាំគ្នាអញ្ចឹងយើងអ្នកសិក្សាពុទ្ធសាសនាគួរស្រាវជ្រាវរឿងហ្នឹងបន្ថែមឲ្យបានច្បាស់ថាគួរកំណត់ឆ្នាំណាពិតប្រាកដAt Bodhgaya, Puttakaya, ដែលលើនៅប្រទេសឥណ្ឌារដ្ឋបីហា in Bihar Bihar ហ្នឹងរដ្ឋណា Puttakaya ហ្នឹងកន្លែងព្រះអង្គត្រាស់ដឹងព្រះអង្គត្រាស់ដឹងនៅថ្ងៃណាខែណាឆ្នាំណាទៀតណាអាយ៉ាអត់ចាំណាមើលសោតពុទ្ធវត្តណាចុះរោអាប្រោចិញ្ចោពិសុខរេចឆ្លូវអាសៅអីទៀតទេត្រាស់រោពីពុតណាត្រាស់ដឹងនៅឆ្នាំរកាណានៅឆ្នាំរកាឆ្នាំនេះឆ្នាំអីគេឆ្នាំចោហើយពោះមួយឆ្នាំណាហើយថ្ងៃគេទាំងថ្ងៃពុតហើយខែគេខែគេខែពិសាខណា15កើតពេញបរមីខែពិសាខឆ្នាំរកាត្រាស់រោពីពុតអឺ15កើតពេញបរមីខែពិសាខបើគិតជាខែបរាំងទៅខែអីខែពិសាខណាមេត្រូវហើយខែមេទៀតខែពិសាខហ្នឹងគឺខែ5មកបន្ទាប់ពីចូលឆ្នាំខ្មែរហើយມັນឆ្លងពុទ្ធសករាជអញ្ចឹងនៅខែពិសាខអោះណាព្រឹត្តិការទាំង3ប្រសូតត្រាស់ដឹងបរិនិព្វានគឺចំថ្ងៃតែមួយគឺ15កើតពេញបូណ៌មីខែពិសាខអត់ចាំទេបងព្រឹត្តិការទាំង3ប្រសូតត្រាស់ដឹងបរិនិព្វានគឺចំខែ5ណាខែឧសភាអញ្ចឹងណាខែ5ឥឡូវយើងប្រែប្រយោគមិញមកប្រវត្តិវិទូសម័យបច្ចុប្បន្នឯកភាពថាព្រឹត្តិការនេះឬក៏ការត្រាស់ដឹងនេះប្រហែលជាកើតឡើងនៅកំឡុងឆ្នាំ525មុនគ្រិស្តសករាជនៅឯពុទ្ធគយានីរដ្ឋបីហា From there ពីទីនោះមក Gotama
ព្រះកូដាំ journey បានធ្វើដំណើរ journey ជា time ed មកណាទៅជា verb វិញណា journey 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 to the west ដែលឃើញពាក្យហ្នឹងណាពាក្យ journey ហ្នឹងគឺធ្វើដំណើរចុះធម្មយាត្រាទៀតដែលមើលរឿងអ៊ូខុងហ៎ជាភាសាអង់គ្លេសគេសេគេសេចាអឺ pilgrim ជា noun ហើយជា pilgrimage ហ្នឹងក៏ប្រហែលជា noun ដែរ pilgrim pilgrimage to the west សិនអ៊ូខុងខាងជេងហ៎ខាងជេងទៅចំឡងធន់នៅណានៅភូមិភាគខាងលិចប្រចាំប្រទេសចឹងរឿងអ៊ូខុងគេដាក់នៅចំណងជើងភាសាអង់គ្លេស A Pilgrim to the West នឹងគឺធម្មយាត្រាទៅចំឡងធម៌នៅភូមិភាគខាងលិចធម្មយាត្រាចំឡងធម៌From there, Gautama journey to Varanasi. Na, score Varanasi ye. Piranasi, da pe jeung rasei tam balai mau. Na, po nang vo nang phlas khnea ban na Varanasi. Phang ban phoe tamnae rui ko jeung teu krong Piranasi. Chea kalai ye ke. At the time of the full moon July. Na. Ta dol kalai no keu nau na cham thngai ye ke peing boramai. Na.ខែ July July បើឥឡូវឥឡូវខែខែឥឡូវខែគេខែសីហាអញ្ចឹងវានៅក្នុងទុតិយាសាទហ្នឹងឯងទេណាខែអាសាទហ្នឹងឯងណាមុនចូលវស្សាហ្នឹងឯងដែលព្រះអង្គសម្ដែងធម្មចក្រណាអឺមិញពីអីគេមិញណា At the time of the full moon full moon ហ្នឹងគឺពេញបូរមីប្រច័នពេញវងណាណាណែនអត់យល់ប្រែថាថ្ងៃ15កើតពេញបូណមីឆ្ងល់ពាក្យណាចេះពេញបូណមី full moon ហ្នឹងគឺប្រច័នពេញវងនឹងឯងដែលយើងហៅថាពេញបូណមីណា full moon of July សេទៅគេលោញាតញោមធ្វើការចេះអាហ្នឹងក៏ប៉ិតគេសេជាប់គ្នាក៏បានដែរ full moon ហ្នឹងណា full moon day full moon day កាលណាថ្ងៃពេញគេប្រើពាក្យ full moon day គឺសំដៅលើថ្ងៃ15កើតហ្មងបាទចាំ15កើតវាអាចលើសវាអាចខ្វះដល់ the full moon day ក្នុងពុទ្ធសាសនាយើងរាប់តាមច័ន្ទគតិណា lunar calendar lunar calendar អត់មានអីទេ lunar calendar មានអាអត់ទេកន្លែងនេះមានទេច្បាស់ហើយទៅណា calendar ឆែកមើលមិនឆែកហិចសិនទៅណាហ្នឹងច័ន្ទគតិមានអត់នេះហ៎នេះហ៎ឆែកឆែកមើលណា full moon day ហ្នឹងគឺថ្ងៃអីគេថ្ងៃ15កើតពេញបូរមីព្រោះវាអត់មាន15រោចទេមាន15កើតថ្ងៃពេញបូរមីទៅទៀត calendar ស្អីចឹងហ៎ថ្ងៃ15កើតមិនបាច់ដាក់អីមិនបាច់ដាក់អីទេអាហ្នឹងគឺ15កើតបានប្រច័នពេញវង15កើតហើយពេញបូណមីទៀតពេញវងណាយូ
ហ្នឹងយើងរាប់តាមប្រតិទិនណាចន្ទគតិដាក់ចន្ទគតិមកតាដំណើរប្រច័ន្ទរាប់តាមដំណើរគោចរប្រច័ន្ទចន្ទគតិលូណាកាលេនដឺកាលេនដឺបែបប្រតិទិនណាពីទីកន្លែងនោះព្រះកោដំបានត្រង់ធ្វើដំណើរទៅកាន់ក្រុងពរាណសីចាំពេលឬក៏ចាំរាត្រីថ្ងៃ15កើតពេញបូណ៌មីខែអាសាឍយូឡាយខែ7ណាចាំខែកក្កដា He gave his famous first discourse ណាព្រះអង្គបានប្រទានឬក៏សម្ដែងឬក៏បានផ្ដល់នៅព្រះធម្មទេសនាលើកដំបូងបង្អស់ដល់ល្បីល្បាញណានឹងទៅកាត់ពាក្យសំខាន់បន្ទាប់ពីព្រះអង្គត្រាស់ដឹងហើយព្រះអង្គយាងទៅណាទៀតត្រាស់ដឹងត្រាស់ដៅពុទ្ធគយាណាព្រះអង្គបានធ្វើដំណើរថ្មើរជើងយាងទីពុទ្ធគយារដ្ឋបីហាទៅកាន់ក្រុងពារាណសីពេលនោះគឺចាំថ្ងៃ15កើតពេញបូណ៌មីខែអាសាឍបន្ទាប់ពីត្រាស់ដឹងភ្លាមព្រះអង្គសម្ដែងធម៌ប្រោះណាគេទៀតប្រោះបញ្ញវគីនឹងគឺជាធម៌ទេសនាដំបូងព្រះអង្គរបស់ព្រះពុទ្ធមែនទេធម៌ទេសនាដំបូងព្រះអង្គមានឈ្មោះអីគេណាយើងហៅថាបឋមទេសនាព្រោះព្រះអង្គសម្ដែងធម៌នឹងមុនគេបន្ទាប់ពីបានត្រាស់ដឹងធម៌នឹងមានឈ្មោះថាធម្មចក្រកប្បវត្តនៈសោតអញ្ចឹងណាFirst discourse លើកបាទគាត់ first ហ្នឹងណាគាត់ពាក្យ discussion first discourse ឬក៏អីគេទៀតពាក្យទៀត sermon នឹងធម្មទេសនាទៀតសំដែងធម៌ឲ្យប្រើពាក្យហ្នឹង give discourse give dhamma talk give sermon ណាយើងក៏អាចយើងប្រើជាពាក្យបាលីក៏បាននិយាយចេះមក dhamma talk នឹងធម្មទេសនាហើយdiscourse sermon dhamma talk ឬក៏ណា discourse នេះគេអាចប្រែថាប្រសូតបានដែរទៀតនៅក្នុងគម្ពីរមានវិន័យប្រសូតព្រះអភិធម្ម discourse ហ្នឹងគេសំដៅលើពាក្យថាសុត្តៈដែរប្រសូតណាប្រសូតហ្នឹងក៏ជាធម្មទេសនាហ្នឹងឯងណាធម្មទេសនាដល់ពេលបឋមបឋមទេសនាថែមពាក្យអីគេ first ណា first discourse sermon ដល់បងចង់និយាយថាសំដែងពធរប្រើពាក្យអីគេបងប្រើពាក្យនេះគេបានសំដែងណាពាក្យបច្ចេកទេសមួយ preach នឹងគេប្រើក្នុងន័យសាសនាណា preach deliver
្ដាល់ហ្នឹងណា deliver give dhammatok deliver dhammatesana preach deliver give ណាប៉ុណ្ណឹងក៏បានណាហើយព្រះអង្គប្រើជាមួយពាក្យអស់នេះមកទាំង3នេះណាណា bridge discourse deliver discourse sermon dhamma talk ណាឬក៏ give dhamma talk អាហ្នឹងគឺសំដែងធម៌ឯងណាសំដែងធម៌ទេសនាបើព្រះអង្គសេជាភាសាបាលីយើងធម្មទេសនាមកនៅប្រទេសកាន់ពុទ្ធសាសនាគេចេះហើយពាក្យទៀតពាក្យហ្នឹងគេចេះណាធម្មទេសនាហ្នឹងណាព្រះអង្គអាចប្រើពាក្យដូចថាប្រសាណាមកមុនសំដែងធម៌ណា I want to invite you for the Dhamma Desana ឬក៏ for the Dhamma talk ចឹងព្រះអង្គយល់ហើយ discourse sermon បោកចូលគ្នាមកសំដែងធម៌ទេសនាតែពិតពាក្យសំដែងហ្នឹងសំដែងហ្នឹងដូចប្រើទៅមិនសូវត្រូវហ្នឹងណាសំដែងដូចពាក្យអង់គ្លេសថា act មិនទេណាសំដែងធម៌ហ្នឹងចង់និយាយថាពលធម៌ឬក៏ពញ្ញុលធម៌ឬក៏អរតនីពធម៌មកពញ្ញុលអរតនីធម៌មកសំដែងមកពញ្ញុលពាក្យសំដែងវិញខ្មែរយើងច្រើនតែប្រើពាក្យសំដែងធម៌ទេសនានេះទៅយើងអាចនិយាយថាសេតាមខ្មែរយើងទៅលាប់អញ្ចឹងសំដែងប្រើខុសហ្នឹងគេអត់យល់ទៀតប៉ុន្តែយើងគួរសិក្សាពាក្យហ្នឹងឲ្យច្បាស់ណាស់ពាក្យសំដែងហ្នឹងស្ដែងពាក្យស្ដែងស្ដែងចេញតាក់តងនឹងពាក្យនិយាយណាស់ទៀតសំដែងធរពលធរទៅណាធម្មវាទីពលធរសំដែងវាអេកអេកទីងវាអត់ប៉ិតទេចឹងបានអង្គខ្លះលោកខំបឹងសង្រួមហើយធ្វើសំដែងហ៎ណាដល់ចឹងមកគេប្រើសំដែងដូចអ្នកសំដែងសិល្បៈអីបើនៅលើឆាកហ្នឹងផ្សេងទេដល់ចុះក្រុមកែទៅសាមញ្ញដូចលេងល្ខោនចឹងគេសំដែងដល់យើងធាល់មកសំដែងណាមិនដឹងថាយកណាយល់ពាក្យហ្នឹងត្រូវអត់ចឹងតែយើងប្រើពាក្យពលធរណាពង្រៀនពន្យល់ធរល្អណាយើងអាចប្រើពាក្យ teach the dhamma ចឹងទៅអាហ្នឹងក៏បរៀនធម៌ដែរបរៀនមិនចាំបាច់តែឈរសេក្តារខៀនណាទៀតមែនអត់យើងអង្គុយនិយាយអង្គុយបញ្យលអាហ្នឹងក៏បង្រៀនដែរអញ្ចឹងយើងប្រើពាក្យ teach the dhamma ទៅអាហ្នឹងបង្រៀនធម៌ដែរណាបងប្រើ teach discourse ចឹងទៅហើយ discourse នេះកំ plex ពាក្យហ្នឹងអាចប្រែថាប្រសូតបានទៀតទេណាសតៈឧទាហរណ៍ថាសម័យមួយព្រះដ៏មានប្រភាកទ្រង់គង់នៅវត្តចេតពុនជាអារាមរបស់អនាតបណ្ឌិកសេដ្ឋីអញ្ចឹងណាអានឹងធ្វើឲ្យគេអេវមេសោតតាំងណាសោតនេះគឺឈ្មោះគេទេសោតនេះឈ្មោះអីគេមង្គលសោតគឺខ្ញុំឈ្មោះអានន្ទបានស្ដាប់មកហើយយ៉ាងនេះថាអញ្ចឹងអា discourse ហ្នឹងគឺមានន័យថាប្រសោតហ្នឹងឯងគណៈ discourse ហ្នឹងលើកណាទីហោថា the discourse ofthe discourse on anatta ប្រសោតដែលសំដែងអំពីអនត្តាធម៌គណាអញ្ចឹងគេប្រើអញ្ចឹងណាអញ្ចឹងកន្លែងនេះនិយាយថាប្រសោតពាក្យហ្នឹងធម្មតាយើងប្រែមេរៀនបានដែរណាទីណា discourse course ក៏មេរៀន discourse គឺ
អឺដូចជាគេថ្លែងសន្ទរកថាជារបាយការណ៍បណ្ណ័យពធអញ្ចឹងគឺសំដៅលើប្រសោតពីក្នុងប្រសោតហ្នឹងវាដូចជា speech មួយអញ្ចឹងគេរៀបរាប់សាច់រឿងអីមួយបញ្យលពីដើមតោងដូចយើងសំដែងអំពីយើងនិយាយអំពីមង្គលសោតអីអញ្ចឹងណាអាហ្នឹងគេហៅ discourse the discourse ប្រសោតណាប្រសោតមង្គលសោតអញ្ចឹងទៅណាបនិធានយានីអញ្ចឹងទៅណាប្រសោតមកប៉ុន្មានទៀតណា3 4នាទីដល់ម៉ោងមុំនឹងប្រែបញ្ចប់ទៅចាំស្អែកចាំរៀនពាក្យសំខាន់ជាងនេះទៀតជាងថ្ងៃហ្នឹងទៀតគណៈប្រែបញ្ចប់ហ្នឹងទៅអឺ២ទីកន្លែងនោះព្រះគោតមបានធ្វើដំណើរទៅកាន់ទីក្រុងពារាណសីចាំថ្ងៃ15កើតពេញបូណ៌មីខែអាសាឍដែលព្រះអង្គបានសម្ដែងនៅបឋមទេសនាដំបូងដែលមានឈ្មោះថា Set in Motion the Will of the Law គណៈគឺធម្មចក្រកបវត្តនសូត្រគណៈចាំស្អែកចាំគណៈកត់ពាក្យហ្នឹងឲ្យបានច្រើនព្រោះការប្រើនៅក្នុងសភៅផ្សេងផ្សេងនេះគេប្រើឃ្លាផ្សេងគ្នាអញ្ចឹងឲ្យលោកព្រះអង្គឆ្ងល់អញ្ចឹងចាំស្អែកគណៈកត់ពាក្យហ្នឹងដោយសារយើងដល់ម៉ោងអញ្ចឹងគណៈប្រែបញ្ចប់សិនណា Set in Motion the Will of the Law ហ្នឹងមានន័យថាធម្មចក្រកបវត្តនសូត្រណាទៀតណាHe worked incessantly for the good and happiness of the many. ត្រង់បានធ្វើការណាធ្វើការនឹងចង់និយាយថាបង្រៀនឬក៏បណ្ដាញធម៌ហ្នឹងឯងត្រង់បានធ្វើការណាឬក៏បង្រៀនសពសัตว์ដោយឥតឈប់ឈរយើងរៀនសាមញ្ញពាក្យហ្នឹង incessantly ដោយឥតឈប់ឈរដើម្បីជាប្រយោជន៍និងដើម្បីជាសេចក្តីសុខដល់មនុស្សច្រើនគ្នាណា For the good and happiness of the many and passed away ប្រេណពៀនណា passed away ស្អែកចាំមកណាកត់ពាក្យ synonym នៃពាក្យថានិព្វាននឹងប្រកេនព្រះអង្គឲ្យបានច្រើនណា passed away ហ្នឹងគឺប្រេនិព្វាន at the age of 80នៅបច្ចុប្បន្នអាយុ80ព្រះវស្សា living no ដោយមិនបន្សល់ទុកនៅ successor កត់ឲ្យហើយសមិញប្រែថាម៉េចណាដោយមិនបន្សល់ទុកនៅអ្នកបន្តវេនឡើយប៉ុន្តែ exhorting ព្រះអង្គបានដាស់តឿន exhort នឹងដាស់តឿនកត់ឲ្យហើយដែរexhort his disciple ព្រះអង្គបានដាស់តឿនសាវកទាំងឡាយឲ្យចាត់ទុកឬក៏គោរពព្រះធម៌ជាគ្រូរបស់គេណាបន្ទាប់ពីព្រះអង្គប្រេនទៅពៀនទៅអត់បានបន្សល់នរណាមួយអត់បានបន្តពនរណាមួយជាអ្នកស្នងរាជតាំងតែងតាំងជាព្រះពុទ្ធទេណាតែបើយើងនិយាយពី successor យើងអាចសំដៅលើព្រះសិយាមេត្រីក្នុងអនាគតក៏បាននិងអ្នកបន្តវេនតែនៅពេលដែលព្រះអង្គប្រេនទៅពៀនទៅអត់មានពីណាមួយបន្តវេនពីព្រះអង្គទេដោយព្រះអង្គបានបង្រៀនថាចូលអ្នកទាំងឡាយគោរពឬក៏យកព្រះធម៌ជាគ្រូរបស់អ្នកទាំងឡាយយល់ទេទៀតគាត់ថាអញ្ចឹងប៉ុណ្្នឹងចាស់មានសំណួរទេអត់ចាប់ទេអញ្ចឹង